យឧត្តមអភិសន្តិបណ្ឌិតទាញចំណាប់អារម្មណ៍អាជ្ញាធរនិងកងកម្លាំងក៏មើលស្រាលផែនការទុច្ចរិតរបស់ក្រុមប្រឆាំងក្រៅច្បាប់ក្នុងពិធីសំណេះសំណាលនិងផ្ដល់អំណោយលើកទឹកចិត្តដល់កម្លាំងនគរបាលជាតិនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងនាព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2024នេះអាយុដំអភិសន្តិបណ្ឌិតសសុខាអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងបានទាញចំណាប់អារម្មណ៍អាជ្ញាធរនិងកម្លាំងមូលដ្ឋានទាំងអស់ក៏មានទស្សនៈមើលស្រាលចំពោះសភាពការក្នុងសង្គមជាពិសេសការព្យាយាមបង្កាត់ភ្លើងពីសំណាក់ក្រុមប្រឆាំងក្រៅច្បាប់ប្រមុខក្រសួងមហាផ្ទៃកម្ពុជាបានលើកយកករណីប៉ុនប៉ងធ្វើកុបកម្មរបស់ក្រុមប្រឆាំងកាលពីថ្ងៃទី18ខែសីហាមកពន្យល់ដោយបដិសេធចំចំចំពោះការលើកឡើងពីបុគ្គលមួយចំនួនដែលទៅដើរនិយាយថារាជរដ្ឋាភិបាលហាក់ដូចជាត្រៀមលក្ខណៈជ្រុលហួសហេតុពេកចំពោះព្រឹត្តិការណ៍នេះបើតាមអាយុដំអភិសន្តិបណ្ឌិតការមើលស្រាលសភាពការណ៍និងផ្ដល់លទ្ធផលអាក្រក់មិនខុសពីអ្វីដែលបាននៅកំពុងកើតឡើងនៅប្រទេសបង់ក្លាដេសនោះទេអាយុដំអបនាយករដ្ឋមន្ត្រីបន្ថែមថាព្រឹត្តិការណ៍18សីហាក្រមជ្រុលនិយមបានបង្វែរពីការធ្វើបាតកម្មជំទាស់កិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍទៅជាការបំផុសចលនាផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដោយផ្សព្វផ្សាយឲ្យយុវជននិងអ្នកមាននិន្នាការមិនពេញចិត្តរាជរដ្ឋាភិបាលធ្វើដំណើរមកជួបជុំគ្នានៅរាជធានីភ្នំពេញរហូតមានមនុស្សមួយចំនួនតូចត្រូវសមត្ថកិច្ចចាប់ខ្លួននិងរកឃើញភស្តុតាងដូចជាអាវុធកែច្នៃដបសាំងនិងបណ្ដាញទំនាក់ទំនងធ្វើសកម្មភាពក្នុងនេះអាយុដំអភិសន្តិបណ្ឌិតសសុខាបានថ្លែងអំណរគុណអាជ្ញាធរនិងកងកម្លាំងនៃរដ្ឋបាលខេត្តព្រៃវែងដែលអនុវត្តផែនការការពារសន្តិសុខបានយ៉ាងល្អប្រសើររួមចំណែកជាមួយរាជរដ្ឋាភិបាលទប់ស្កាត់ដោយជោគជ័យការប៉ុនប៉ងធ្វើកុបកម្មរបស់ក្រុមជ្រុលនិយមដើម្បីជាការលើកទឹកចិត្តអាយុដំអភិសន្តិបណ្ឌិតបានឧបត្ថម្ភអង្គចំនួន10តោនមីចំនួន50កេសធំត្រីខកំប៉ុងចំនួន50កេសទឹកបរិសុទ្ធចំនួន500កេសនិងអាវភ្លៀងចំនួន300អាវផងដែរ Today, ISP, get connected.